ដើមខ្លួនឯងទៀតមើលមកងើបមកគឺមកដល់ Starbucks មិនមែនផឹកយក brand ទេគឺមកពីកាហ្វេគេវាឆ្ងាញ់តែក្រោយមិនដឹងវាថាយើងមកផឹក brand ពេលតែកាត់យកអញគ្មានលុយមករៀលតែមកវាឆ្ងាញ់ហ្នឹងនិយាយលេងអើមួយកាត់ខ្ទេចប្អូនវាសុភាពទិញអើរឹបរឹបកអើមានអីមីបងនេះវាចូលចិត្តលហើយលហើយកាត់កកាត់ដៃឯងឡើងវាលវាលអស់លេងឃ្លៀកខ្មៅវាមិនតែចូលចិត្តពាក់វាវាលហើយឃ្លៀកតើខ្វល់វាចាំកាហ្វេចាំយូរពេកងុយផងអីផងហើយមើលចហមកក្តីមកដល់ឡើងដែរថាជាស្រាញ់វិញអញ្ចឹងវាប្រឡោះពេកតែខ្ញុំមិនចេះ focus ទៅលើស្នេហាអូនបងទេនិយាយត្រង់ពួកអាក្រក់អញ្ចឹងឯងមានគេតាមច្រើនហ្មងតើសារខ្លួនឯងតិចចុះអញ្ចឹងស្បែកជើងទិញវាស់មួយម៉ែទុកគប់ហ្មងនិយាយឲ្យស្ដាប់គប់ហ្មងមិនថាស្អីទេមកគ្រប់ជាតិសាសហ្មងតែឃើញអញ្ចឹងឯងរកណាខ្ញុំងាយឲ្យលេខ contact ទៅណាតែវាចេះតែបានពីណាពីណីមកអញ្ចឹងទិញបិជើងនឹងចំណេញខ្លួនមួយបានសັດ10រួមទៅខ្ញុំមិនដឹងក្តី enjoy នៅ single អញ្ចឹងហ្មងញ៉ៃបិជើងដាស្ក្តីសុខខ្ញុំអញ្ចឹងហ្មងជួយចិត្តលក្ខណៈថាទៅស្រីសុខមនុស្សម្នាក់ម្នាក់គ្មានណារយើងឯងក្រោយពីយើងខ្លួនឯងយករំពឹងថាអូមានសង្សារទៅសង្សាររយើងបើយើងមិនចេះរកក្តីសុខដាក់ខ្លួនឯងអ្នកដតីក៏គេមិនហ៊ានមកចិត្តយើងដែរអញ្ចឹងស្តីសុខរបស់ខ្ញុំគឺខ្ញុំជួយចិត្តនៅ single អត់ចង់ចូលសង្សារទេអាណាមកគឺស្បែកយើងហោះស្បែកយើងហ្នឹងដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំទិញទុកគប់ហ្មងថាអត់អត់ហើយញ៉ៃញ៉ៃទៀតផាំងហ្មងពេលអញ្ចឹងទៅខ្ញុំជួយចិត្តលក្ខណៈថា fun ម្នាក់ឯងក៏ប្លុកផ្លែងនិយាយម្នាក់ឯងធ្វើaction ដែលថាពេលខ្លះប្លែកប្លែកពីគេអញ្ចឹងតែមិនមែនប្លែកប្លែកនឹងឈូទេណាមនុស្សជាតាហ្នឹងអ្វីជាខ្ញុំខ្ញុំអត់ចេះរឹបរៀងអត់ចេះរឹកអត់ចេះរៀងអីទេមនុស្សខ្ញុំសាមញ្ញសាមញ្ញគឺបែបហ្នឹងគេចេញចរិតមកហៃសូអីមិនសូវត្រូវមួយខ្ញុំទេព្រោះខ្ញុំលក្ខណៈសាមញ្ញសាមញ្ញពេកអញ្ចឹងគេអត់ចូលចិត្តបាក់មកពេកអញ្ចឹងតែដឹងទេយើងខំធ្វើការហត់យើងទិញរបស់ដែរតម្រូវចិត្តយើងអញ្ចឹងណាជាកដោលើកទឹកចិត្តឲ្យយើងខំតស៊ូទៅមុខទៀតកុំមកឲ្យវ៉ាន់ពីចិនផងពីអីផងឲ្យវ៉ាន់អត់តមកដល់អស់ហើយណាតែអានឹងជាកដោលើកទឹកចិត្តជីវិតគឺជាការតស៊ូវគ្គនេះគឺវគ្គនៅសំណុំធនូនឡាយមិនតន់ឈួតទៀតចាញ់ហើយអុយតូនមកនឹងមានប្រសាសង្ហាសង្ហាអញ្ចឹងយើងធ្វើត្រឹមត្រូវបន្តិចអានេះគឺធ្វើ style ស្អីខ្ជិលតែខ្ជិលជាណែទៅតែមុខដូចគេមកអក្រក់អញ្ចឹងឯងមិនក៏សពោអាអ្នកតាមឯងខ្ញុំនិយាយត្រង់ពេលមិនចង់មកណាវាមកមកគ្រប់ទឹះហ្មងតែស្បែកជើងហ្នឹងព្រួយមួយបានសັດ10ហ្មងងាយញ៉ៃច្រើនស្បែកជើងហោះហ្មងស្បែកជើងហ្នឹងខ្ញុំថ្លឹងគីឡូហើយគប់ទៅអត់មានវាត្រង់ណាព្រោះអីទម្ងន់របស់វាហើយនិងទំហំរបស់វាគឺ average ហ្មងណាឥឡូវគេឆាប់ដើមកាច់លៀងហើយទៅទៀតបាច់ស្លុយអូ sorry មែនស្លុយឯងខ្ញុំឈប់ដែរតែមានស្លុយហើយចាប់ដើមហើយថាទៅមនុស្សខ្ញុំអត់ចេះកាច់ជែកកាច់លៀងតែគណៈថាខ្ញុំជួយចិត្តប្រើ enjoy ជីវិតខ្ញុំសាមញ្ញសាមញ្ញពេលណាដែលយើងត្រូវរឹបរៀងទៅពេលយើងអង្គុយម្នាក់ឯងផឹកម្នាក់ឯងអត់សូវមានភ្ញៀវចឹងយើងប្រកាច់ប្រកិនចឹងទៅប៉ុន្តែបើសិនជាមានគេមកផឹកជុំវិញនឹងដែរយើងអង្គុយចឹងវាមិនសូវសមដែរចឹងណាយើងមើលតាមកលវិសាសមនុស្សឆ្លាតគឺមនុស្សដែលចេះបត់បែនតាមកលវិសាសចឹងអង្គតែអត់មានមនុស្សយើងអង្គុយប្រកាច់ប្រកិនម្នាក់ឯង